ហើយខ្ញុំថតត្រីនៅ IFL ឡូវហ្នឹងត្រីច្រើននៅ IFL ហ្នឹងថ្ងៃមុនអីណាមើលជួយហើយខ្យង baby គ្នាទៀតថ្ងៃមុនបានខ្យង baby គ្នាគេទៅត្រីខំព្យាយាមមកអញធ្វើអាប់ឡូតរាល់ថ្ងៃហើយគ្មានអ្នកមើលទេតែចូលអីគេ Twitter ផងបង្កើត account ថ្មីដាក់ Twitter ហ្នឹងទៅហើយនេះហើយអី Google Google Plus Google Twitter ហ្នឹងអីគេ Twitter ខ្ញុំបង្កើត account លេងបងខ្ញុំតាំងពីឆ្នាំទី12អាហ្នឹងបរទេសជាចិត្តលេងណាអត់តែខ្មែរយើងថតប្រសិទ្ធអីគេមែនអីអឺហើយឲ្យខ្ញុំមកដែរឃើញអញ្ចឹងសែនខ្ញុំផងងាយហ្នឹងអញ្ចឹងសែនខ្ញុំផងអញ្ចឹងងាយហ្នឹងបើទឹកឆាប់ខ្ញុំអឺទីកាត់ទេមកទេអឺ design ទីកាត់ទេអូយបាត់ password ដល់នៅខ្លួនធ្វើណាអូសាត់ដល់មីទីទៀតល្មមเลยអញ្ចឹងអីមិនស្លាប់ទេគ្រាន់តែអាយកាបន្តិចមិនស្លាប់ទេយើងចេះធ្វើយើងអត់មានគ្រូអញ្ចឹងអត់ទៅមុខខ្ញុំអត់ដែរខ្ញុំទៅមួយវីដេអូនេះទៅមកតាមជាងរបស់អាចោលជាងតាមជាងខ្ញុំហៅសាប់ណែសាប់ប្រកាច់អីនឹងហៅនឹងដាក់តាមមុខសាប់ណែលមើលដោនឡូតសាប់ណែលរបស់គេក៏បានដែរចូលតែមិនក៏ copy ដែរដោនឡូតក៏បានដែរគូភាពសាប់ណែលហ្នឹងចូល ythok.club អត់ទេខ្ញុំយកអាហោចិត្តតែខ្ញុំមកគេចូលបាត់វេតតូក៏ទៅចូលហើយគេនោះក៏ទៅចាំតែថត screen ទៅប្រកាច់អីគេមាន website គេ download ទៅយើងអ្នកយកតាមអឺມັນយកតាម YouTube ហ្នឹងມັນសុទ្ធពេលបាក់មើលវីដេអូអាហ្នឹងតែបាក់ YouTube ហ្នឹងមកមើលទៅអូអត់កើតទេបងអូនយកមក copy link ទៅផាសនៅ ythok.club download ស្រួលចង្ងប់ ythok.club អាហ្នឹងខុសបងអាហ្នឹងណាមួយទ្រីផុសទៅចេញវីដេអូឯងចេញតែចាញ់អឺចេញវីដេអូអីគេតាំងមុននេះយឹមទៅដាក់